ចាអេជំរាបសួរបងប្អូនស្រីស្រីគ្នាយើងដែលចង់បានស្បាយសោះចានេះប្រដាក់តាមប្រដាក់ចាស់ហើយយូរហើយគាត់ដាច់ស្តុកទៅចូលស្តុកវិញចូលស្តុកហ្នឹងគឺចូលតឡៃបដ ாய் ស្ប៉ាល្មៀតឲ្យស្បាយសោះទុនដោយកូនក្មេងហើយកាត់បន្ថយសង្វារនិងបំបត្តិស្នាមចាស្ប៉ាកាន់តែចោះថាច្រើនចោះថាជាប្រចាំមួយទឹកពីរដងមួយទឹកពីរដងគឺសង្វារបងប្អូនដែលខ្មៅខ្មៅនឹងគឺប្រែមកពណ៌រៀងសវិញអញ្ចឹងណាចាហើយស្នាមហើយនឹងស្នាមអាចរុយនឹងក៏កាត់បន្ថយបានដែរហើយជួយស្បែកបងប្អូនសសម្រាប់បងប្អូនដែលត្រូវកម្ដៅថ្ងៃលេងទឹកលេងអីខ្មៅអញ្ចឹងណាចានេះស្ប៉ាស្បែកនេះជួយបានមួយទឹកពីរដងមួយទឹកពីរដងទៅមកប្រអប់នេះមាន4មុខតម្លៃពីមុន16ដុល្លារលក់ពីមុនណាឥឡូវនេះលក់តែ12ដុល្លារទេចាមកប្រអប់នេះណាមួយប្រអប់តែ12ដុល្លារហើយបងបងស្រីស្រីអូនអូនស្រីស្រីដែលចង់ស្បាយសធ្វើតាមខ្ញុំប្រាប់ស្ប៉ាស្បែកនេះហើយ7ទុំទៅដោះគោឆៅពងមាន់គ្រូឆ្មាច្បាច់មកចាដាក់សើសលីចូលនេះក៏បានច្បាច់ឆៅយកមកខាត់ស្បែកថែមទៀតចាខាត់ស្បែកកន្លះម៉ោងទៀតទៅស្ប៉ាស្បែកនេះគឺទុក5នាទី10នាទីទៅ15នាទីតាស្បែកក្រាស់ស្បែកស្ដើងអញ្ចឹងណាចាអញ្ចឹងវាយើងចំណាយពេលវាអត់សូវយូរទេចាដើម្បីឲ្យស្បែកយើងស្អាតមកទឹកពីរដងមកទឹកធ្វើពីរដងលាបឡេឃ្លុំមកស្បែកស្អាតយកទៅណាអស់បងប្អូនចាឲ្យតាអាសាយើងមកថាអញ្ចឹងណាអាសាខាត់អាសាស្ប៉ាអាសាលាបឡេអាសាឃ្លុំស្បែកសស្អាតឲ្យសាច់ចាំទៀតណោះជាសេម7ទុំឯហ្នឹងគឺជួយសាច់ចាំហានេះគឺមានល្មៀតមានខ្មុំចាមានក្រូចមានកាហ្វេមានទឹកដោះគោគឺច្រើនបូកបញ្ចូលគ្នាចាអញ្ចឹងបងប្អូនដឹងស្ប៉ាមិញមកប្រអប់តែ12ដុល្លារទេចាស្ប៉ាបានបើអ្នកមានធំបានម្ដងពីរដងអស់ហើយតែបើអ្នកដែលមានតូចមានតូចតូចគឺបាន3ដងទៅ4ដងមកអស់មកប្រអប់ពី10រៀលហ្នឹងណាបាន2ទៅ3ដង4ដងហ៎យូរអស់ហ่าចាសំចៃដាក់តិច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 ចាហើយឥឡូវមកនិយាយពីអ្នកដែរចាក្បាលពោះធំធាត់ចង់ស្រក់គីឡូរំលាយខ្លាញ់ចាបាត់ទូលិមូហើយនឹងបាត់រៀកនេះតែនតែនតែនអូឆ្ងាញ់ខ្លាំងណាស់នេះទឹកមនោហើយចាទឹកមនោឃូស៊ីយើងអាចហៅបានថា fiber drink fiber drink ជួយពវៀនហើយក៏សម្រាប់អ្នកដែលរៀកជាប្រចាំណាញ៉ាំអីបន្តិចរៀកញ៉ាំអីបន្តិចរៀកបងដាក់មកកញ្ចប់ពីកញ្ចប់ទៅបាត់ហើយចារំលាយខ្លាញ់ក្បាលពោះចាជួយជំនួយបេះដូងជួយពវៀនក្មេងៗដែលទល់លិមួក៏អាចឲ្យគាត់ហូបបានដាក់កន្លះកញ្ចប់ប៉ុន្តែនៅពេលដែលកូនកូនបងប្អូនហូបហើយគាត់បាត់រៀកឬក៏បាត់ទល់លិមួហើយលែគាត់ហូបទៀតណាឈប់ហើយព្រោះគាត់មានត្រូវការសម្អាតទ្ងន់ដោយមនុស្សចាស់អីចឹងទេចាយើងចាស់ចាស់ណាអាយុច្រើនត្រូវការសម្អាតទ្ងន់សម្អាតក្បាលពោះអញ្ចឹងណាចាបាត់ជើងស្រួលហ្នឹងទៅចាឲ្យក្មេងទល់លិមួឲ្យហូបតាមពេលរបស់គាត់បាត់ហើយគឺលែហូបហើយចាអញ្ចឹងចង់សម្អាតគីឡូបែបសុខដែរបែបសុវត្ថិភាពបងប្អូនហាត់ប្រានទៅមួយថ្ងៃ20 30នាទីតមហាខ្លាញ់តមគ្រឿងកំប៉ុងតមតកទៅហូប fiber drink ឬហូបទឹកមនោទឹកក្រូចឃូស៊ីទៅគឺស្រក់គីឡូហើយចាស្រក់គីឡូបែបសុវត្ថិភាពដល់មិនប៉ះពាល់សុខភាពណាចាទឹកមនោមាន2ប្រភេទមានទឹកមនោទឹកក្រូចមកប្រអប់នេះ35តែលក់ជូនបងប្អូនតែ28ឯងតែថែមសាប៊ូមួយម៉ាត់មុនម្ដងទៀតមកប្រអប់35ណាលក់ពេលនេះតែ28ដុល្លារទេបងប្អូនថែមសាប៊ូមួយម៉ាត់មុនជូនម្ដងទៀតចាចង់ស្រក់គីឡូដល់សុខភាពនៅសម្រាប់ធម្មជាតិមានដូចជាកាហ្វេបពូកាហ្វេឃូស៊ីឬក៏ទឹកមនោអរគុណ